Hello សួស្តីអ្នកទាំងអស់គ្នា Welcome back ជាមួយខ្ញុំទៀតហើយខ្ញុំចេញមួយស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងវីដេអូមួយនេះផងដែរគឺខ្ញុំនឹងមកប្រាប់ពី technique មួយចំនួនដែលអាចជួយឲ្យថ្មីមើលអ្នកទាំងអស់គ្នាសបានដែលអ្នកទាំងអស់គ្នាចំណាយពេលវេលាតិចហើយចំណេញថវិកាទៀតអញ្ចឹងវិធីមួយនេះគឺមានតែមួយទេគឺអ្នកទាំងអស់គ្នាចំណាយតែគ្រឿងផ្សំពីរមុខទេគឺអ្នកទាំងអស់គ្នានឹងអាចធ្វើឲ្យថ្មីមើលអ្នកទាំងអស់គ្នាសបានអញ្ចឹងចង់ដឹងថាមានអីគេខ្លះអញ្ចឹងគ្រឿងផ្សំអ្នកទាំងអស់គ្នាត្រូវមានហ្នឹងទីមួយគឺម្សៅ baking soda ហើយទីពីរគឺទឹកក្រូចឆ្មាអញ្ចឹងវិធីនេះគឺងាយស្រួលខ្លាំងមែនទែនអ្នកទាំងអស់គ្នាលាយល្បាយពីរមុខចូលគ្នាឲ្យសព្វទៅហើយអ្នកទាំងអស់គ្នាយកមកដុសជាមួយនឹងថ្មីមិនអ្នកទាំងអស់គ្នាទៅអាចដុសពី1នាទីទៅ3នាទីអីអញ្ចឹងណាហើយអ្នកទាំងអស់គ្នាក្នុងមួយសប្តាហ៍ធ្វើតែម្ដងទៅពីរដងបានហើយព្រោះដោយសារតែទឹកក្រូចឆ្មាគឺវាមានជាអាស៊ីតខ្លាំងអញ្ចឹងវារៀងកាត់អញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាប្រើច្រើនពេកក៏អត់ល្អដែរអញ្ចឹងប្រើយូរយូរម្ដងបានហើយប៉ុន្តែគ្រាន់តែថាវិធីមួយនេះគឺវានឹងជួយអ្នកទាំងអស់គ្នាបានច្រើនមែនតើជាពិសេសគឺថ្មីអ្នកទាំងអស់គ្នានឹងឃើញរៀងភ្លឺជាងមុនរៀងសជាងមុននិយាយទៅវិធីនេះគឺរៀងបានផលលឿនតែក៏វារៀងប៉ះពាល់ដែរអញ្ចឹងអ្នកទាំងអស់គ្នាកុំសូវប្រើវាញឹកញាប់ពេកអាចប្រើយូរយូរម្ដងកាលទៅបានហើយអញ្ចឹងវិធីមួយហ្នឹងគឺមានប៉ុណ្ណឹងទេអញ្ចឹងបើអ្នកទាំងអស់គ្នាធ្វើទៅបានលទ្ធផលបែបណាកុំភ្លេច comment ប្រាប់ខ្ញុំនៅខាងក្រោមផងអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀត។